ជម្រាបសួរប្រិយមិត្តស្វាគមន៍មកកាន់ Channel Mr. KH មើលមិញម្នាក់នោះគឺពុតជាលោយខ្លាំងពិតមែនជីកកង់ហើយថែមទាំងទួមួយនៅលើក្បាលថែមទៀតជីកទៅមកប៉លីសរត់ពេញនឹងវ៉ាវម៉ៃក្រតមកមើលគេបាញ់ទឹកនៅតាមដងផ្លូវចេញអន្តនុតាមនឹងហើយដើរទៅបន្ទប់ទឹកស្រាប់តែឃើញពស់បើកវែកនៅពេញបកូនណាណាហៀតចូលម៉ែអាថ្លៃដល់ពូម្នាក់នេះពិតជាពូកែរត់នៅខ្លាំងពិតមែនយកប្រដាប់ផ្លុំខ្យល់ទៅផ្លុំចូលនៅផ្ទាំងតកចេញខ្យល់មកលោយរបស់គាត់អេម៉ែនណោអាយឡឺមកមើលបរមម្នាក់នេះគាត់កំពុងតែដាក់កាក់នៅលើឡានបើកនៅក្នុងល្បឿនលឿនមិនដួលនោះទេផ្លូវនៅស្រុកគេគឺស្មើល្អខ្លាំងណាស់300គីឡូម៉ែត្រជាងក្នុង1ម៉ោងហើយនៅតែទប់ជាប់ទៀតនេះគឺជាតំបន់អាតិចបើកប៉ាល់ចូលទៅតកោហើយថែមទាំងមានទឹកអាឡោកថែមទៀតប៉ុន្តែទឹកអាឡោកមិនជះទឹកឡើងមកលើកប៉ាល់នោះទេដោយសារតែតកោបាំងជុំជិតអស់ទៅហើយអេដមីនមិនដឹងថានេះគឺជាស្អីនោះទេប៉ុន្តែមើលទៅវាដូចជាប្រាំងឡានបន្តិចអីបន្តិចគ្រាន់តែដាក់ពវលទៅស្រាប់តែក្ហមល្ងាដៃនឹងបដ ாய் នេះគឺលបងឡាំដោយគាត់កំពុងតែនៅក្នុងទឹកកុំតែអញញ៉ៃមើលគាត់បោះភ្លើមន់ឲ្យមួយដែលលបងឡាប់ដោយដែលយកភ្លើវត្តមួយទុកក្រត់ហូបមើលបាយកកព្រឹកឡើងអោចបោះហុចឲ្យលឿនលឿនបោអត់ប្រផាច់ឡើទៅខាប់ដាច់ប្លោកតិចឡាឥឡូវយើងមកមើលគេបោះត្រីចូលទៅក្នុងសមុទ្រស្រាប់តែត្រីធំហើរមកវូតែម្ដងវាចង់ខំម៉ាយក្រត់ហើយពឹបបាត់អាលីត្រីនោះដូចត្រីធូដាមិនហ្នឹងហើយប្រោម្នាក់នេះធាក់តែមួយជើងទេខ្ទេចអស់លេងគេឲ្យប្រើបើយកទូបើធាក់កំតិចបោះគេនេះគឺជាសកម្មភាពបើកនាវានៅលើមហាសមុទ្រទឹកអាឡោកប៉ុនណានៃម៉ាថ្លែនអើអាថ្លានហើយអ្នកជីះនឹងដឹកភ័យញាប់ផ្លោកខ្លាំងបណ្ដាទេពូម្នាក់នេះគាត់មានពួកម៉ាក់ជាមួយនឹងពស់ផលិតគាត់តែតែយកត្រីទៅផ្ញើពស់ផលិតនឹងខនតែឃើញវាអើតក្បាលហក់មកខំត្រីបដ ாய் អានេះមិនដឹងជាស្អីមកពីណានោះទេទឹកអីសិតតែពណ៌សហើយសិតតែកំតិចមើលទៅដូចជាការ៉េមអាយស្គ្រីមមួយម៉េចឌូសផឹកពូនេះនាំគ្នារត់ចែកជើងគ្នាទឹកមកពីណាពីណីចេះនេះគឺជាកម្ពុជាមហាម៉ែឪអាឡានម៉ាស៊ីនធំខ្លាំងអស់ទាស់ម៉ាក់ម៉ូនីងដែលដាក់ម៉ាស៊ីនប្រពន្ធណានេះនោះគឺជាកប៉ាល់ដឹកទំនិញដែលមានកម្លាំងខ្លាំងហើយនឹងទម្ងន់ធ្ងន់ដឹកនៅលើមហាសមុទ្រប៉ុន្តែមិនដឹងថាស្រាប់តែកលែងពេញនឹងបដោយឈុះអាមកខ្ទេចឡើយ
ពូនេះគាត់មកវិញបាត់ឡានគាត់បាត់តាមពិតតកនេះវាធ្លាក់មកហើយជ្រុលមកកប់ឡានខ្ទេចខ្ទីចតនៅកន្លែងនឹងគឺដឹងតែខ្ទេចតែម្ដងប៉ុន្តែមកអីទៀតឡាននៅប្រទេសគេ 1-2% ណាសេរីចេះចេះនៅស្រុកខ្មែររាប់ពាន់លើដកជាអាឡាបលយោដែរវាបោចតឡាដឺក៏លៀតអីអីចូលបាត់ហេដកកតបអាចឆ្កល់វាកាសរួយវាវាបោចតបោចតព្រោះម៉េចព្រោះគាត់ឲ្យគេចាញ់បងឲ្យចតទៅអូខេអូខេឥឡូវយើងមកមើលអាប៉ិនេះវិញបដអត់ការគេធ្វើអាយនំនេះអានេះនំនេះខុយស៊ីលេកកើតមិនដឹងថាឆ្នេរសមុទ្រនៅណានៅណីនោះទេមើលចុះខោទឹកអាលោកមកលេងនាំគ្នារត់បដ ாய் ហេស្អីស្អាតស្អាតនាំទៅលេងហ្នឹងផងជីស្គីលើទឹកឲ្យពូជីប្រយ័ត្នទឹកបើទៅបាត់អាសត្វមួយនោះវាមកហាត់ប្រានជាមួយនឹងគេដែរវាធ្វើតម្រង់ជើងឬឈឺចកេះគេពូនេះគាត់ឃើញភ្លើងឆេះនៅលើភ្នំគាត់ក៏ឡើងភ្នំមកដើម្បីឲ្យសញ្ញាយន្តហោះទម្លាក់អាបដាប់ពលុតអគីភ័យនឹងមកទម្លាក់ពេញនឹងទៅអស់ដូចជាទឹកអីម្យ៉ាងនេះមិនដឹងថាស្អីនោះទេប៉ុន្តែមើលទៅវាដូចជាដុំមេដែកនៅពេលដែលគេទម្លាក់ទៅលើដែកវាលោតលោតបែបនេះប៉ុន្តែវាមិនប៉ះជាមួយនឹងដែកនោះទេវាកំឡុងច្រានចេញអូ my god អីដូចពួកអេលៀតពូពូជីអាកប៉ាល់តូចនេះដូចជាមិនខ្លាចជីវិតតតែសោះបើកទៅកន្លែងទឹកហូរទឹកកំពុងតែគួចខ្មួខ្មាញ់ហ៎ទឹកគួចធ្លាក់ទៅទៅធ្វើប្រពន្ធធ្វើប្តីមច្ឆាអស់ឡើយឥឡូវមកមើលឡានដឹកទំនិញនេះដឹកឡើងមកហើយស្រាប់តែហោះកង់មុខតម្រងឯងខ្លាំងអស់តោដាក់មកទៅហឹងហើយនៅតែមិនទៅមុខស្រាប់តែមានអីអាចាយថយក្រោយវិញភ្លុចឥឡូវមកជួបជាមួយនឹងកញ្ញាម្នាក់ឯទៀតហើយកំពុងតែលេងជាមួយនឹងត្រីបបែសមុទ្រប្រពន្ធណាប្រពន្ធណីមើលចុះហ៊ានអស់តោតិចត្រីដឹកខាប់ទីទៅបាត់ឡានមួយគ្រឿងនោះមិនដឹងថៃនោះទេស្រាប់តែបើកមកឆេះចេញផ្កាភ្លើងចេញដាច់ភ្លើងមកព្រាកព្រាកពេញមេឃតែម្ដងពូនេះអត់ហ៊ាននាំគ្នាទៅចិត្តនៅពេលអនាគតមនុស្សលើមនុស្សលោកយើងលែងប្រើកាភ្លើងហើយលែងប្រើអាកម្លាំងសម្លេងនេះប្រើសម្លេងដើម្បីបាញ់កំទេចឲ្យបរិគេសាឡបោដាក់ទៅអាមលកាំងនោះខ្ទេចឥឡូវយើងមកមើលពូពូអស់នេះទនេខ្លាំងពេកនាំគ្នាយកឡានទំនើបទំនើបបើកឡើងមកទៅហឹងនៅតាមអាភ្នំនេះតម្រងឯសបាយអខ្លាំងណាស់ពូពូហើយទៅនាំគ្នាបោះតង់ណានៅខ្ទេចឡានអស់ហើយតើប្រិមិត្តទាំងអស់គ្នាដែលឃើញផែនដីផោមដែរឬទេនោះណផោមមកចេញផ្សែងខ្មៅពេញមេឃតែម្ដង
ពិតជាឆ្ងល់ខ្លាំងពិតមែនមិនដឹងថាឆ្កែពីរក្បាលនឹងវាថៃវាធ្វើដូចបកាច់បកាច់ហើយវាធ្វើដូចពួនពួនបកូនឹងគេរត់ពួនគេលេងបាត់ពួនមួយម្ចាស់គេតើហេអាពីរក្បាលនេះតំណងរបស់គេតើវ៉េ